ព័ត៌មានទៀតយើងចង់ពំនាំទៅអស់លោកស្រីតទៅនឹងវិស័យស្រូវអង្ករវិញម្ដងនៅក្នុងប្រទេសកម្ពុជាយើងបាទនោះយើងនឹងជួបជាមួយនឹងក្រុមហ៊ុនក្នុងស្រុកមួយគាត់បានបើកអាជីវកម្មអង្ករនេះគឺតទៅនឹងការនាំអង្ករទៅក្រៅប្រទេសបាទបាទគាត់បានបន្តអាជីវកម្មតាំងពីឆ្នាំ2009មកម្ល៉េះបាទហើយតទៅនឹងវិស័យស្រូវអង្ករនេះតើលោកកតាំងមានផ្ទាល់ខ្លួនយ៉ាងម៉េចដែរបាទមុននឹងយើងចូលទៅក្នុងការនាំចេញរបស់ក្រុមហ៊ុនដែលយើងនឹងទៅសម្ភាសន៍នេះបាទជាការពិតណាលោកលីណាការនាំស្រូវអង្ករពីកម្ពុជាចេញទៅតាមបណ្ដាប្រទេសផ្សេងផ្សេងនោះគឺរាប់លានតោនណាស់នោះបាបទាទបារទាប់លានតោនណាស់នោះដែលកម្ពុជាបាននាំចេញក្នុងមួយឆ្នាំមួយឆ្នាំនៅស្រូវអង្ករដែលមានគុណភាពជាលក្ខណៈអន្តរជាតិទៅកាន់បណ្ដាប្រទេសផ្សេងផ្សេងទាំងនៅបណ្ដាប្រទេសជុំវិញអាស៊ីក៏ដូចជាអឺរ៉ុបបាបាទទហើយយើងសង្កេតឃើញថាអង្គររបស់យើងគឺមានចំនួនគួរឲ្យកត់សម្គាល់ចំនួនច្រើនបាទហើយបក៏ាទជាប់ជាលំដាប់ថ្នាក់ជាប្រទេសដែលនាំអង្គរទៅបណ្ដាប្រទេសផ្សេងផ្សេងនឹងក្នុងលំដាប់ថ្នាក់លេខដែលល្អបដាែរទបលេាខទល្អយើដងែរមិបនាមទែនជាប្រទេសដែលនាំមុខគេបាទក្នុងការនាំចេញស្រូវអង្ករក៏ពិតមែនក៏ប៉ុន្តែស្ថិតក្នុងចំណោមមួយនៃបណ្ដាប្រទេសនាំមុខគេក្នុងការនាំអង្ករចេញដែរបាបទាទហើយហើយយើងឃើញថាអង្កររបស់កម្ពុជាយើងមានច្រើនប្រភេទណាស់លោកបលីាទណាបាទវាមានដូចជាផ្កាម្លិះផ្កបាាខ្ទញីអបង្ាករទសម្រូបបាទឬអង្កក៏រអក្ងរអកូបបាទក្រអូបបាទជាដើមអង្ករនាងមាញ់នាងនាអងីមិញបបាទាទច្រើនណាស់បាទប្រលោភកេទតាំងបបាាទទជាច្រើនហើយយើងនាំប្រភេទអង្ករដែលមានគុណភាពជាលក្ខណៈអន្តរជាតិតែប៉ុណ្ណោះបាទបាទដោយឡែកគឺអង្ករប្រភេទខ្លះគឺយើងសម្រាប់ប្រើប្រាស់នៅក្នុងស្រុកហើយដែលឆ្លើយតបទៅនឹងបរិបទនៃការប្រើប្រាស់របស់ប្រជាពលរដ្ឋកម្ពុជាផងបាទបាទប៉ុន្តែលោកតង់នៅក្នុងប្រទេសកម្ពុជាយើងសម្បូរជាតិប្រទេសផ្សេងផ្សេងដូចជាប្រទេសថៃប្រទេសវៀតណាមឯងដីខ្លះគេនៅអាចប្រើជីខ្លះដើម្បីតម្រូវជាមួយកបាទនៅក្នុងនោះប្រទេសកម្ពុជាយើងដីដែលមានបង្កប់សក្តានុពលហើយដីទាំងអស់នោះគឺអាចដាំនឹងកកអូបបាទអង្ករសរីរាង្គហើយក៏បដាូទចជាអង្ករធម្មតានេះគឺជាស្នាដៃរបស់កម្ពុជាមួយដែលអន្តរជាតិមិនអាចបដិសេធបានអំពីគុណភាពអង្ករដែលមានគុណភាពល្អបាជទាងប្រទេសដទៃយើងបានចំណាត់ថ្នាក់លេខ1ឬលេខ2រាល់ស្ទើរតែរាល់ឆ្នាំបាទនេះបើតាមការលើកឡើងរបស់លោកអគ្គនាយកក្រុមហ៊ុនសុងសារ៉នដែលយើងនឹងសម្ភាសន៍ជាមួយគាត់បាបទាគាទត់នឹងបរិយាយលម្អិតមែនទែនតទៅទៅនឹងស្ថិរភាពនៃការនាំចេញអង្ករនៅក្នុងក្រុមហ៊ុនរបស់គាត់តទៅទៅនឹងលក្ខណៈពិសេសនៃអង្ករខ្មែរយើងបាទបាទហើយមួយទៀតតទៅនឹងទស្សនៈតខ្លួនរបស់លោកក្នុងនាមលោកជាអ្នកជំនួយនៅក្នុងវិស័យនាំចេញអង្ករទៅក្នុងក្រៅប្រទេសទៅក្រៅប្រទេសរបស់កម្ពុជាយើងផងដែរបាទយើងដឹងហើយថាអង្ករវិស័យស្រូវអង្ករនៅក្នុងប្រទេសយើងគឺនាំមកនៅគុណភាពមិនចាញ់ប្រទេសដទៃទេហើយការនាំអង្ករនេះទៀតសោតគឺធ្វើឲ្យខ្មែរយើងមានភាពបីល្បាញគេស្គាល់ខ្មបែារទតាមរយៈអង្កររបស់យើងច្រើនបាទមិនថានៅអូស្ត្រាលីអាមេរិកនៅអឺរ៉ុបទេបាទបាទប៉ុន្តែលោកលីណាដោយឡែកក្រុមហ៊ុន Amru Rice Yes បាទបាទ Amru Rice ដែលជាក្រុមហ៊ុននាំស្រូវអង្ករចេញពីកម្ពុជាក៏បានចូលរួមចំណែកយ៉ាងច្រើនបាទបាទក្នុងការអភិវឌ្ឍនៅវិស័យស្រូវអង្ករនេះហើយក៏បានចូលរួមចំណែកលើកមុខមាត់ដល់កម្ពុជាច្រើនដែរហើយមួយទៀតនោះគឺក្រុមហ៊ុន Amru Rice បាទទទួលបាននៅការទទួលស្គាល់ជាលក្ខណៈអន្តរជាតិច្រើនណាស់លោកលីណាបាទបាទជាដូចជាការទទួលស្គាល់ពីអឺរ៉ុបណាពីបណ្ដាប្រទេសផ្សេងផ្សេងហើយក៏ស្ថិតក្នុងចំណោមក្រុមហ៊ុនដែលនាំអង្គរឈានមុខគេទី5បផងាដទែរបាទហើយជាក់ស្ដែងយើងក៏បានជួបសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកសុងសរ៉នបបាទាដទែលជាអគ្គនាយកក្រុមហ៊ុន Amru Rice បាហទើយនៅក្នុងកិច្ចសម្ភាសន៍នោះដែលមានខ្លឹមសារបាទទាំងស្រុងដបូចាទតទៅបាទបដាែទលដូចតទៅបាទអរគុណច្រើនដល់ស្ថានីយ៍ទូរទស្សន៍អនឡាញមេធាវីអមឡាបានរកសម្ភារខ្ញុំនៅខែឡៃបាទហើយទូក្រុមហ៊ុនអមរៃយើងដឹងថាជាក្រុមហ៊ុនមួយដែលធ្វើការបង្កើតឆ្នាំ2011ដើម្បីចូលរួមក្នុងការនាំចេញកកម្មជាទៅកាន់ពិភពលោកហើយក្នុងរយៈពេល5ឆ្នាំនេះយើងធ្វើការនាំចេញបានជាង25,000តោនហើយយើងធ្វើការនាំចេញច្រើនគួរសមដែរហើយក្នុងមួយឆ្នាំយើងប្រហែលជាកំពុងច
មជួយ10000តោជាដែលយើងធ្វើការខ្លះនៃរបស់ចេញក្នុងរបរាយយើងយើងបង្កើតឡើងដើម្បីចូលរួមជំរុញគុណភាពរបស់ពិបាកក្នុងការជំរុញការនាំចេញជាអកអានដែលជាកែច្នៃរបស់ស្រុកហើយយើងមានរោងចក្រកែច្នៃនិងមានរោងសិនកនស្ត្រូចំនួន3ទីតាំងយើងមាននៅរោងសិនកនស្ត្រូនៅបាត់ដំបងនៅកំពង់ចាមនៅខេត្តកំពង់ធំហើយដែលឡើងក្នុងពេលយើងមានរោងចក្រដើម្បីពិចារណានឹងធ្វើការកែច្នៃឡងចេញអង្គរាយើងយើងមានបុគ្គលិកជាង200នាក់ដែលបម្រើការងារនៅក្នុងទីតាំងរោងចក្រនៅក្នុងសិនកនស្ត្រូហើយបម្រើឲ្យវិស័យកសិកម្មជាមួយនឹងកសិករដែលកំពុងស្រូវដល់តនចំនួន10000គ្រួសារនៅក្នុងគម្រោងកិច្ចសន្យាកសិកម្មយើងនិយាយថាលើថា contract farming ហើយយើងចំណងចេញទីឆានគឺបែរទៅរកទីផ្សារអ្នកដែលមានជីវភាពទុធាយើងដឹងហើយអ្នកមានជីវភាពហ្នឹងទីឆានយើងមាននៅសហគមន៍អឺរ៉ុបនៅប្រទេសអូស្ត្រាលីនៅប្រទេសចិននិងប្រទេសម៉ាឡេស៊ីជាដើមរយៈពេលទៅមុខទៀតយើងក៏មានផែនការពង្រីកទៅខាងទីផ្សារក្នុងតំបន់ដែលយើងចាត់ទុកថាជាទីផ្សារសំខាន់ហ្នឹងគឺប្រទេសចិនមានការកើនឡើងខ្លាំងក្នុងការវិនិយោគពីប្រទេសកម្ពុជាជាទូទៅយើងជំរុញនៅអង្គដែលមានគុណភាពខ្ពស់ជំរុញការនាំចេញមានផលិតផលចំនួន3ដែលយើងបានផលិតនិងធ្វើការនាំចេញទី1គឺប្រភេទអង្គសៃរៀនទី2គឺប្រភេទអង្គក្រអូបទី3គឺប្រភេទអង្គធម្មតាប៉ុន្តែដែលមានការគិតគូរដល់បរិស្ថានដល់សង្គមហើយនិងសុខភាពដូចជាប្រាក់ចំណេញដល់អ្នកផលិតស្តង់ដារនេះយើងហៅថាស្តង់ដារ SOP Rice ស្តង់ដារចេរភាពស្រូវទូទៅគឺក្រុមហ៊ុនយើងធ្វើការតាមសង្វាក់មួយដែលហៅថាកិច្ចសន្យាកសិកម្មដែលជាយន្តការយើងបង្កើតឡើងភ្ជាប់ទៅអ្នកដំណាំរវាងក្រុមហ៊ុននិងកសិករនិងផលិតដោយចូលរួមតាមពីការផ្ដល់នៅជីសត្វពូជហើយនិងបច្ចេកទេសក្នុងការដាំដុះតម្រូវទៅតាមស្តង់ដារដែលយើងធ្វើការនាំចេញយើងមានស្តង់ដារសត្វពំរក់ដែលគ្រប់ចំណិតនឹងផ្ដល់វិញ្ញាបនបត្រដោយ ECOSET ពីប្រទេសបារាំងយើងមានសវត្ថភាពផ្ដល់ដោយ SGS ដែលមានមូលដ្ឋាននៅប្រទេស Swiss យើងមានស្តង់ដារហៅថា Fair for Life ស្តង់ដារដែលមានលក្ខណៈស្មើជីវិតរស់នៅដែលមានលក្ខណៈសមភាព Fair for Life ហ្នឹងពីប្រទេសបារាំងហើយនឹងស្វែងយើងទទួលបានវិញ្ញាបនបត្រជាច្រើនអំពីការទទួលយើងក៏ដូចជាសវត្ថភាពគុណភាពតអ្នកហូបថាក្រុមហ៊ុនទាំងអស់ហើយគាត់មានការជួយគូវិចេងហើយប៉ុន្តែយើងគួរតែមានគោលនយោបាយជាតិមួយដើម្បីជំរុញឲ្យកម្ពុជាយើងគឺជាប្រទេសមួយដែលមានសវត្ថភាពដែលមានស្តង់ដារគុណភាពនិងសវត្ថភាពតអ្នកហូបពីព្រោះយើងមិនត្រូវគិតក្នុងស្រុកទេយើងត្រូវគិតប្រជែងទីប្រទេសជិតខាងយើងមានប្រទេសវៀតណាមប្រទេសថៃប្រទេសឥណ្ឌាប៉ាគីស្ថានដែលជាប្រទេសនាំចេញទំនិញធំជាងយើងឆ្ងាយខ្លាំងហើយយើងលក្ខណៈពិសេសហ្នឹងហើយដែលយើងមានតែគេប្រាប់ធ្វើសារប្រទេសទាំងនោះគាត់ប្រើសារជាតិពុលពីមីច្រើនអញ្ចឹងទី2គឺយើងត្រូវធ្វើបាននៅគម្រោងមួយតែមានចេរភាពដល់សង្គមចេរភាពដល់សាស្ត្រសម្ដងសេដ្ឋកិច្ចដល់អ្នកផលិតនិងទី3គឺការទូទាត់របស់ក្រុមហ៊ុនព្រោះជាចំណែកមួយសំខាន់ដែលក្រុមហ៊ុនទាំងអស់ដែលយើងធ្វើការនាំចេញអង្គនោះយើងគិតគូរដល់បរិស្ថានយើងគិតគូរដល់សុខភាពភាពរបស់កសិករដែលគាត់ផលិតអង្គហើយឲ្យអ្នកហូបហើយយើងក៏បានចូលរួមចំណែកមួយដែរនៅក្នុងការកសាងនៅគោលនយោបាយមួយដែលអាចឲ្យកម្ពុជាយើងសម្រេចបាននៅស្តង់ដារអង្គមួយតែមានសារជាតិពុលនៅក្នុងអង្គដូចជាគីមីដែលមាននៅក្នុងអង្គដែលមានទី2គឺបង្កើតឲ្យមានកេតអង្គកម្ពុជាយើងយើងដឹងហើយក៏កម្ពុជាយើងគឺជាអង្គដែលមានគុណភាពល្អល្បីល្បាញឆ្លប់ឆ្នាំពានរង្វាន់លេខ1លេខ2លេខ3សំទោសលេខ1លេខ3ឆ្នាំចូលគ្នានៅ2000ឆ្នាំ2012 13 14បាទ15នេះគឺជា10 3 14 15ហ្នឹង
យើងក៏យើងទៅរបាយខ្លាំងណាស់យើងបានជាប់ពានរង្វាន់ល្អបំណិតហើយយ៉ាងណាក៏ដោយក៏ក៏យើងនៅមិនបាត់ឈ្មោះដែរដោយសារយើងនៅតែជាប់ជាអង្គលេខ2ឬក៏ run up ណាយើងមិនបានដូចគឺយើងបានលេខ2ដែរយើងតែតែទទួលបាននៅចំណាត់ថ្នាក់លេខ1ឬលេខ2រាល់ឆ្នាំថាយើង run up ប្រជែងនៅប្រទេសថៃអញ្ចឹងក្រុមហ៊ុនយើងក្នុងស្រុកគឺខ្ញុំគិតថានឹងរួមគ្នាបង្កើនគុណភាពបន្ថែមទៀតដែលមានការចូលរួមពីរដ្ឋាភិបាលដូចជាស្ថាប័នដែលមានការជីវៈសាស្ត្រស្រាវជ្រាវពូជដូចជាខាត់ឌីស្ថាប័នពង្រឹងនិងអង្គការនៃគុណសេដ្ឋកិច្ចពង្រឹងដល់ការដាំដុះអញ្ចឹងយើងបាននឹងកំពុងតែកេសបង្កើតឲ្យមានការផែនការ brand មួយដែលជា brand របស់ខ្មែរយើងតាមតបាទបាទការបរិយាយរបស់លោកសុងសរនពិតជាមានភាពច្បាស់លាស់ហើយល្អល្អន់តកតងទៅនឹងមោទនភាពនៃអង្គររបស់ខ្មែរយើងបាទគាត់បានលើកឡើងជាពិសេសតកតងទៅនឹងទំនាក់ទំនងដ៏ល្អរវាងកិច្ចសន្យាជាមួយកសិករហើយជាមួយនឹងក្រុមហ៊ុនបាទបាទហើយក្រុមហ៊ុនគាត់មានទីតាំងនៅក្នុងកប់ស្រូវបាទតែនៅផ្លិតអង្គរហើយបង្កើតការងារយ៉ាងច្រើនដល់ប្រជាពលរដ្ឋបាទបាទដែលស្រូវអង្គរនេះសំខាន់ណាស់បាទគឺថាក្រុមហ៊ុន M Rurice មិនត្រឹមតែជាក្រុមហ៊ុនដែលឈានមុខគេទី5នៅក្នុងការនាំអង្គរចេញទៅក្រៅប្រទេសនោះទេក៏ប៉ុន្តែក្រុមហ៊ុននេះបានរួមចំណែកជួយជ្រោមជ្រែងដល់កសិករខ្មែរបាទនៅក្នុងការដាំដុះស្រូវអង្គររបស់ខ្លួនប្រកបដោយបច្ចេកទេសបាទបាទបានន័យថាខាងក្រុមហ៊ុនដូចជាផ្ដល់បច្ចេកទេសដូចជារបៀបនៃការដាំដុះបាទដើម្បីទទួលបាននៅផលស្រូវល្អហើយប្រម៉ូទិញបាទប្រម៉ូទិញស្រូវទាំងអស់នោះពីកសិករដោយផ្ទាល់តែម្ដងបាទហើយយកទៅវិក្កយបត្រដើម្បីនាំចេញបាទហើយមួយទៀតខាងក្រុមហ៊ុនក៏មានការទំនាក់ទំនងជាមួយនឹងកសិករជារបៀបផ្ដល់នៅឥណទានផងដែរបាទឥណទានបានន័យថាផ្ដល់ឱកាសឲ្យកសិករនឹងបានទុនបាទទុនជាមូលដ្ឋានសម្រាប់ការចំណាយទៅលើគេហៅថាអ្វីផ្សេងផ្សេងតទៅទៅនឹងការដាំដុះបាទបាទស្រូវរបស់គាត់បាទអញ្ចឹងហើយអ្វីដែលពិសេសទៀតនោះគឺក្រុមហ៊ុន M Rurice ជាក្រុមហ៊ុនដែលទទួលស្គាល់ជាលក្ខណៈអន្តរជាតិបាទផ្អែកទៅលើគុណភាពស្រូវអង្ករហើយនឹងការទំនាក់ទំនងពាណិជ្ជកម្មបាទបាទជាលក្ខណៈអន្តរជាតិបាទប៉ុន្តែលោកតង់គឺក្រុមហ៊ុន M Rurice គឺមានព័ត៌ច្បាស់លាស់មានផ្នែកដឹកជញ្ជូនមានផ្នែក finance បាទហិរញ្ញវត្ថុមានផ្នែកទ្រុពិនិត្យទៅលើគុណភាពហើយមានលោកអគ្គនាយកសុងសរននៅពីលើគាត់មើលខាងហ្នឹងហើយអស់លោកអ្នកក៏អាចចូលទៅក្នុងគេហទំព័ររបស់ M Rurice នឹងដែរបើសិនជាលោកចង់ដឹងអំពីរចនាសម្ព័ន្ធក៏ដូចជាអ្វីៗទាំងអស់របស់ក្រុមហ៊ុនបាទតាមរយៈអសយដ្ឋាន www.mrurice.com.kh ហើយការយឡៃកណ្ដាលរបស់ក្រុមហ៊ុននំកអ M Rurice ហ្នឹងគឺនៅផ្ទះលេខ 13A ផ្លូវលំសង្កាត់រុស្សីកែវខណ្ឌរុស្សីកែវភ្នំពេញបាទដែលមានទេទូរស័ព្ទឬក៏ដូចជា fax លេខ8552390909